សូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំយកមុខម្ហូបស្ងោរមឹកជាមួយទឹកម្រេចបាទអញ្ចឹងយើងរងចាំមើលទាំងអស់គ្នាបាទយើងតាំងតាន់ពូប៉ុន្តែគេដាក់មឹកបងប្អូនដាក់មកចូលមកគេជារបៀបស្ងោរមឹកមកធំណាមកធំពូហើយបងប្អូនប្រិមិត្តជាទីរាប់អានថ្ងៃនេះខ្ញុំមានតែមុខម្ហូបបន្តិចបន្តួចដែលធ្វើឲ្យបងប្អូនចាត់ស្នាមើលកំសាន្តក្នុងថ្ងៃអាទិត្យនេះបងប្អូនពិតជាជប់សម្រាប់ទាំងអស់គ្នាសូមប្រកបដោយសេចក្តីសុខគ្រប់ពេលវេលាជូនពរបងប្អូនជៀសផុតពីជំងឺកាត់គ្រប់បែបយ៉ាងជម្រាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់នេះគឺជាទឹកម្រេចបងប្អូនទឹកម្រេចនេះយើងមានដាក់ក្រូចឆ្មាមានដាក់អាម្រេចហើយនឹងប៊ីចេងអំបិលតែប៉ុណ្ណឹងទេបងប្អូនយើងមានដាក់ទឹកត្រីទេក្នុងទឹកម្រេចនេះបងប្អូនច្បាច់ក្រូចឆ្មាច្រើនមកអត់ព្រោះមានព្រឹងព័ន្ធនេះច្បាច់ក្រូចឆ្មាយើងដឹងហើយនេះទឹកម្រេចជីកោវាមកអ្នកណាក៏ចេះធ្វើដែរទឹកម្រេចហ្នឹងបងប្អូនគ្រាន់តែថតយើងមើលទាំងអស់គ្នាអាហ្នឹងគេហៅថាម្ហូបស្ងោរមកជាមួយទឹកម្រេចនេះទឹកម្រេចទឹកម្រេចបងប្អូនតែមិនអត់ចុចឈប់មិនអត់ចុចអត់ឃើញនេះគឺជាមកមាញ់ហ្នឹងអត់ចុចអត់
ngào mặt bông bông nên là việc ngào mặt đặt muốn tập phu của bạn tập phu hỏi đặt của bạn về pi nước đuôi kia bông bông nên kia mà hộp bị chạm ngày mà hộp không sàn ngày tật ngao vô chân mó lỗ hai xong lại em nó côn bông ôn đại ban tết sơn à nơi vị thầu yếm nhom xóm chun po bông ôn chùa bát đẹp tai sạch đầy sọc sạch đầy chấm ra ơn chỉ khoát vì chấm mưu lục vía tương lai ở chân ngài bát học vì lục dương nè xóm o bà côn nâng o côn